estrategion chete mitrei ថ្លែងមជ្ឈបប្របបណ្ណៃព័ត៌មាន Fresh News នាថ្ងៃទី31ខែតុលាឆ្នាំ2022លោក Chen Malin រដ្ឋលេខាធិការនឹងជំនាញនំពាកក្រសួងយុតិធធម៌បានឲ្យដឹងថារបាយការណ៍ដេបស្បស្ស្័យដោយអង្ការគម្រងយុតិធធម៌ពិភពលោកដែលហៅកាត់ថា WJP គឺមានចរិតនយោបាយនិងជារឿងមិនសមហេតុផលឡើយ ល de... oh. right. ោកចេនមលិនរដ្ឋលេខាធិការនិងជេអ្នកនំពាកក្រសួងយុទ្ធសាស្ត្របានបញ្ជាក់ប្រាប់អង្គភាពប៉ាដាមៀនហ្វ្រេសញូនៅព្រឹកថ្ងៃទី31ខែតុលាឆ្នាំ2022នេះថារបាយការណ៍ដែលបង្ហាញថាកម្ពុជាអនុវត្តនីតិរដ្ឋទៀបជើងគេបំផុតដែលផ្សព្វផ្សាយដោយ WJP គឺមានចរិតនយោបាយនិងជារឿងមិនសមហេតុសੰផានុឡ័យការចេញមុខមកបញ្ជាក់បែបនេះរបស់អ្នកនំពាកក្រសួងយុទ្ធសាស្ត្រកម្ពុជាបានធ្វើឡើងបន្ទាប់ពីអង្គការគម្រោងអភិវឌ្ឍពិភពលោកហៅកាត់ថា DW UCP ដែលបានចេញផ្សាយនៅក្នុងសប្តាហ៍នេះបានដាក់ប្រទេសកម្ពុជាក្នុងចំណាត់ថ្នាក់ទីបជាងគេបំផុតនៅក្នុងតំបន់អាស៊ីខាងកើតនិងប៉ាស៊ីហ្វិកគឺទី15នៃក្នុងចំណោមប្រទេសចំនួន15និងចំណាត់ថ្នាក់ចិត្តចង់ក្រោយគេបំផុតគឺ139នៅក្នុងចំណោមប្រទេសចំនួន140នៅលើពិភពលោកតេទិនតនការគោរពនីតិរដ្ឋលោកចិនម៉ាលីនបានលើកឡើងយ៉ាងដូចនេះថា របាយការណ៍នេះគឺជារបាយការណ៍ដែលមានមន្ត្រីសង្្ស័យច្រើនហើយបើមើលទៅដូចជាមានចរិតនិងរបៀបវារៈនយោបាយចរញ្ជាងស្របពេលដែលកម្ពុជាកំពុងរៀបចំនៃការបោះឆ្នោតហើយមកទល់នឹងពេលនេះយើងមិនដឹងពីវិធីសាស្ត្រដែលស្រាវជ្រាវនៃការជ្រើសរើសសំណួរដែលត្រឹមសុខនិងទូអង្គដែលត្រូវសុខលោកចិនម៉ាលីនបានគូបញ្ជាក់ថាចំណុចដែលពិបាកនឹងជានឹងតទៅយកបាននោះគឺប្រទេសមួយចំនួនកំពុងជួបប្រទេសនៅភ្លើងសង្គ្រាមប្រទេសមួយចំនួនមានគណៈបកនយោបាយ ឯកតាមួយមិនមានកាប់បោះឆ្នោតហើយប្រទេសមួយចំនួនទៀតដឹកនាំដោយរបបយោធាប៉ុន្តែបាយជានមានចំណាត់ថ្នាក់លើកម្ពុជាផ្នែកឯករាជ្យទៅវិញមន្ត្រីចន់ខ្ពស់គណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាក្រុមនេះបានបញ្ជាក់បន្ថែមថាមកទល់នឹងពេលនេះយើងធ្លាប់สนับสนุนពីតំណែងប្រមុខព័ត៌មានដើម្បីធ្វើកោវីតម្លៃក៏គេមិនផ្ដាល់ឲ្យយើងដែរអញ្ចឹងរបាយការណ៍ពិបាកនឹងទទួលយកនិងខុសពីការពិតចំពោះស្ថានភាពជាក់ស្ដែងលោកជិនម៉ាលីនបានចាត់ទុករបាយការណ៍របស់អង្គការកម្ពុជាយុទ្ធសាស្ត្រ ពិភពលោកដែលបានចេញផ្សាយនេះគឺมันខុសពីរបាយការណ៍មុនៗដែលបង្ហាញយ៉ាងច្បាស់ថាមានចរិតជានយោបាយចរានជាងនោះឡើយ